បាទសួស្តីពុកម៉ែបងប្អូនទាំងអស់ដែលត្រូវការបញ្ញយមការសច្ចៈសាយ័នសម័យយ័នបុរាណឬយ័នសម័យសម័យទំនាក់ទំនងមកខ្ញុំបាទឈ្មោះលើវេឡោះតាម YouTube ឬតាម Facebook និងខ្ញុំមានទទួលតាមលេខទូរស័ព្ទដូចជា 0 03 មុនសាឡាងបងប្អូនបាទ 034 85 71 65 និងលេខ 4 បងប្អូនបាទសូម